សួស្តីអ្នកនាងអរគ្នាលើយើងមកមើលលំហាត់យើងទាក់ទងប្រតិបត្តិយើងទាក់ទងនឹងការរកសមីការបន្ទាត់កាត់តាម2ចំណុចអញ្ចឹងកន្លែងនេះយើងអាចថាចំណុច A មកហើយកន្លែងនេះចំណុច B អញ្ចឹងដំបូងយើងអាចតាំងសិនមកតាំង M យើងតាំង M ដែល x y ចេះមកអញ្ចឹងយើងតាំងហ្នឹងឯងជាចំណុចនៃបន្ទាត់AB ជាចំណុចនៃបន្ទាត់ AB អញ្ចឹងយើងបានអញ្ចឹងហើយតោះមកយើងអាចថាបន្ទាត់ AB នឹង AM អីគេមានមេគុណប្រាប់ទិសមានមេគុណប្រាប់ទិសស្មើគ្នាអញ្ចឹងនាំមកយើងអាចសេបានអីគេ x b ដល់ x a ចែកជាមួយនឹង x b ដល់ x a ស្មើជាមួយនឹងអញ្ចឹង x m ដល់ x a ចែកជាមួយនឹង xm ដល់ x a អញ្ចឹងយើងបានអញ្ចឹងយើងចំនួនតម្លៃមក x b ហ្នឹងគឺដក1អញ្ចឹងយើងសេដក1ហើយដក x a ហ្នឹងគឺ7អញ្ចឹងដក7ចែកជាមួយនឹង xb ហ្នឹងគឺប៉ុន្មាននេះ xb ហ្នឹងគឺ2ហើយដាក់ដក xa ហ្នឹងគឺដក2អញ្ចឹងដក2ចេះមកស្មើជាមួយនឹង ym របស់យើងគឺ y ដក ya ហ្នឹងគឺ7ហើយ xm ហ្នឹងគឺ x ដក xa ហ្នឹងគឺដក2អញ្ចឹងកន្លែងនេះឃើញដក8ដូចថាដក1ដក7ឡើងដក8ហើយ2ដកគុណដកឲ្យនេះបូកអញ្ចឹង2បូក2បាន4ស្មើអញ្ចឹងកន្លែងនេះគឺ y ដក7តដែរហើយកន្លែងនេះគឺ x ដកប៉ះដកទៅជាបូកអញ្ចឹងបូក2អញ្ចឹងយើងកន្លែងនេះយើងចែកមកបាននិយាយដក2ស្មើy បូក y ដក7ចែកជាមួយនឹង x បូក2អញ្ចឹងយើងគុណខ្វែងមកអញ្ចឹងវាបាន y ដក7ស្មើជាមួយនឹងដក2គុណជាមួយនឹង x បូក2អញ្ចឹងអញ្ចឹងយើងគុណមកអញ្ចឹងបានដក 2x ដក4អញ្ចឹងកន្លែងនេះយើងបាន y ដក7អញ្ចឹងនាំមកយើងបានអីគេ y ស្មើជាមួយនឹងដក 2x ដក4អញ្ចឹងបោះ7មកនេះទៅជាបូក7អញ្ចឹងនាំមក y យើងគឺស្មើដក 2x បូក3នេះជាចំណុចរបស់យើងទាក់ទងនឹងការរកសមីការបន្ទាត់ដែលគេឲ្យ2ចំណុច